ថ្មីថ្មីនេះក៏មានការចាប់អារម្មណ៍ផងដែរពាក់ព័ន្ធជាមួយនឹងការចុះហត្ថលេខាទៅលើក្រឹតមួយរបស់លោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីនៅក្នុងការបង្កើនចំនួនកងទ័ពរបស់រុស្ស៊ីពី 180,000 នាក់ទៅ 1,500,000 នាក់ដែលធ្វើឲ្យរុស្ស៊ីក្លាយជាប្រទេសបង្កើនចំនួនកងទ័ពធំលំដាប់ទី2នៅលើពិភពលោករុស្ស៊ីបានបញ្ជាក់ថាការបង្កើនចំនួនកងទ័ពរបស់ខ្លួននេះគឺដោយសារតែការគម្រាមកំហែងជាច្រើននៅតាមបណ្ដោយព្រំដែនរបស់ខ្លួនក៏ដូចជាការទប់ទល់ជាមួយនឹងអរិភាពរបស់លោកខាងលិចផងដែរយោងតាមប្រព័ន្ធសព្វផ្សាយរុស្ស៊ីបានឲ្យដឹងថាប្រធានាធិបតីលោក Vladimir Putin បានចុះហត្ថលេខាលើក្រឹតមួយកាលពីថ្ងៃច័ន្ទនៅក្នុងការបង្កើនចំនួនទាហានរុស្ស៊ីសកម្មពី 180,000 នាក់រហូតដល់ 1,500,000 នាក់អ្នកនាំពាក្យវិមានក្រឹមឡាំងលោក Dmitry Peskov បាននិយាយទៅកាន់អ្នកសារព័ត៌មានថានេះគឺបណ្ដាលមកពីការគម្រាមកំហែងជាច្រើនសម្រាប់ប្រទេសនៅបរិវេណនៃព្រំដែនរបស់យើងលោកនិយាយថាវាត្រូវតែបានបង្កឡើងដោយស្ថានភាពអរិភាពយ៉ាងខ្លាំងនៅព្រំដែនភាគខាងលិចនិងអស្ថិរភាពនៅព្រំដែនភាគខាងកើតការបង្កើនកងទ័ពនេះគឺជាលើកទី3ហើយដែលលោកពូទីនបានបញ្ជាចាប់តាំងពីការចាប់ផ្ដើមនៃជម្លោះជាមួយអ៊ុយក្រែននៅក្នុងឆ្នាំ2022នៅឡែកបន្តទៅតាមដានសមរភូមិសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនវិញម្ដងតាមរយៈក្រសួងការពារជាតិរបស់រុស្ស៊ីបានឲ្យដឹងថានៅក្នុងប្រតិបត្តិការរបស់ខ្លួននៅភាគខាងកើតអ៊ុយក្រែនឥឡូវនេះរុស្ស៊ីបានឈានទៅដណ្ដើមបាននឹងទីក្រុងនិងភូមិចំនួន3របស់អ៊ុយក្រែនទៀតហើយនៅក្នុងតំបន់ Donetsk ដែលប្រតិបត្តិការនេះក៏ត្រូវបានគេមើលឃើញថារុស្ស៊ីកាន់តែខិតជិតទៅកាន់ទីក្រុង Pokrov ដែលជាមជ្ឈមណ្ឌលពាណិជ្ជកម្មនិងភ័ស្តុភារដ៏សំខាន់របស់អ៊ុយក្រែនផងដែរតែស្នេហ៍ជនក្រសួងការពារជាតិរុស្ស៊ីបាននិយាយថាកងទ័ពរុស្ស៊ីបានរំដោះទីក្រុងដែលមានឈ្មោះថា Krasnogorivka នៅភាគខាងកើតអ៊ុយក្រែននិងភូមិចំនួន3ដែលមានភូមិ Grigorivka ភូមិ Galitsynivka និងភូមិ Volodiny សេចក្តីថ្លែងការណ៍របស់ក្រសួងបានប្រើឈ្មោះរុស្ស៊ីសម្រាប់តំបន់លំនៅឋានទាំង4ទីក្រុង Krasnogorivka ដែលមានប្រជាជនរស់នៅចំនួន 16,000 នាក់មុនពេលចំនួនស្ថិតនៅក្នុងតំបន់មួយជាទីដែលសមរភូមិជួមុខនៅតែពុំទាន់មានស្ថានភាពប្រែប្រួលនៅឡើយរយៈពេលជាច្រើនសប្តាហ៍មកនេះទីក្រុងនេះស្ថិតនៅចម្ងាយប្រហែល20គីឡូម៉ែត្រភាគខាងលិចតំបន់ Donetsk របស់អ៊ុយក្រែនដែលគ្រប់គ្រងដោយរុស្ស៊ីនិងបានបម្រើជាបន្ទាយដ៏សំខាន់សម្រាប់ទីក្រុងគីវបន្ថែមលើនោះរុស្ស៊ីក៏បានបញ្ជាក់ថាខ្លួនបានឈានទៅបំផ្លាញការប៉ុនប៉ងរបស់អ៊ុយក្រែននៅក្នុងការវាយលុកចូលទៅក្នុងតំបន់ខឺស្ភីកខាងលិចរបស់ខ្លួនបន្ថែមទៀតផងដែរដោយការបំផ្លាញការប៉ុនប៉ងរបស់អ៊ុយក្រែនចំនួន5លើកដែលធ្វើឲ្យរុស្ស៊ីបញ្ជាក់ថាខ្លួនបានបំផ្លាញការប៉ុនប៉ងរហូតដល់26លើកសរុបនៅក្នុងរយៈពេល6ថ្ងៃចុងក្រោយប្រទេសរុស្ស៊ីដែលបានបញ្ជូនកងទ័ពរាប់ម៉ឺនអ្នកចូលទៅក្នុងអ៊ុយក្រែននៅក្នុងឆ្នាំ2022បានចាប់ផ្ដើមការលោកដ៏ធំមួយប្រឆាំងនឹងកងកម្លាំងអ៊ុយក្រែននៅក្នុងទីក្រុងខឺស្កាលពីថ្ងៃទី10ខែកញ្ញាដោយរុញច្រានកម្លាំងរបស់ទីក្រុងគីវត្រឡប់ទៅទន្លេស្នាគូសប៉ុន្តែកងកម្លាំងអ៊ុយក្រែនបានព្យាយាមប្រហែលមួយសប្តាហ៍ដើម្បីទម្លុះព្រំដែនរុស្ស៊ីឆ្ពោះទៅតំបន់វេសេឡូនិងមេដេសេនៅក្នុងការប៉ុនប៉ងគម្រាមកំហែងការវាយលុករបស់រុស្ស៊ីប្រហែល15គីឡូម៉ែត្រនៅភាគខាងលិចទីបញ្ជាការសមរភូមិសំខាន់ក្នុងតំបន់ខឺស្អ្នកសរសេរប្លុកយោធារុស្ស៊ីបាននិយាយថាអ៊ុយក្រែនបានដណ្ដើមទឹកដីមួយចំនួនឆ្ពោះទៅកាន់តំបន់វេសេឡូនិងមេដវេសេដែលបាននិយាយថាកងកម្លាំងរុស្ស៊ីកំពុងដណ្ដើមយកទឹកដីមកវិញនិងវាយលុកតំបន់លីយូប៊ីមូកាផងដែរការលុកលុយលើតំបន់ខឺស្របស់អ៊ុយក្រែនគឺជារឿងអាម៉ាស់មួយសម្រាប់យោធារបស់រុស្ស៊ីដែលបង្ហាញពីភាពទន់ខ្សោយនៃការការពារព្រំដែនទោះបីជាប្រធានាធិបតី Vladimir Putin និយាយថាការលុកលុយនោះបានជួយរុស្ស៊ីក្នុងការពន្លឿនការវាយលុករបស់ខ្លួននៅភាគខាងកើតអ៊ុយក្រែនក៏ដោយតែស្នេហ៍ជននៅរយៈពេលចុងក្រោយនេះគេមើលឃើញថាកញ្ចប់ជំនួយយោធារបស់សហរដ្ឋអាមេរិកនៅក្នុងការជួយទៅដល់អ៊ុយក្រែននៅក្នុងសង្គ្រាមប្រឆាំងនឹងរុស្ស៊ីហាក់មានការធ្លាក់ចុះដោយសារតែចំនួននៃការផ្ដល់របស់សហរដ្ឋអាមេរិកទៅឲ្យអ៊ុយក្រែនគឺកាន់តែមានទំហំតិចទៅតិចទៅដែលធ្វើឲ្យមានក្តីព្រួយបារម្ភពីឃ្លាំងអាវុធរបស់មន្ទីរបញ្ចកោណផងដែរនៅក្នុងនោះអាមេរិកកំពុងតែព្យាយាមនៅក្នុងការបង្
កើនការផលិតតបទៅតាមតម្រូវការដ៏ធំដោយសារតែសង្គ្រាមប្រឆាំងនឹងរុស្ស៊ីយោងតាមមន្ត្រីអាមេរិក2រូបបានប្រាប់ទូរទស្សន៍ CNN ថាកង្វះខាតនេះមានន័យថារដ្ឋបាលលោក Biden នៅមានថវិកាចំនួន 6,000 លានដុល្លារដែលអាចរកបានសម្រាប់បំពាក់បំពន់អាវុធនិងគ្រប់គ្រងដល់អ៊ុយក្រែនប៉ុន្តែមន្ត្រីបញ្ជាការខ្វះសារពើភ័ណ្ឌដែលខ្លួនមានឆន្ទៈក្នុងការបញ្ជូនច្រើនជាង2ឆ្នាំមកនេះនៅក្នុងសង្គ្រាមកូនកាត់មួយនេះមន្ត្រីម្នាក់បាននិយាយថាយើងនិយាយពីឃ្លាំងអាវុធយើងមានជាអ្វីដែលអ៊ុយក្រែនកំពុងស្នើសុំនិងថាតើយើងអាចបំពេញតាមសំណើទាំងនោះជាមួយអ្វីដែលយើងមាននៅពេលបច្ចុប្បន្ននេះបានឬទេដោយមិនប៉ះពាល់ដល់ការត្រៀមខ្លួនមន្ត្រីបញ្ជាការបានស្នើឲ្យសភាសម្រាប់ពេលវេលាបន្ថែមទៀតដើម្បីចំណាយប្រាក់នោះមុនពេលផុតកំណត់នៅចុងខែកញ្ញានេះបើយោងតាមលោកឧត្តមសេនីយ៍ផាត់រ៉ៃដឺអ្នកនាំពាក្យមន្ត្រីបញ្ជាការនេះគឺជាការប្រែប្រួលយ៉ាងខ្លាំងពីរដូវរងាឆ្នាំមុនពេលដែលរដ្ឋបាលនេះកំពុងអង្វកសមាជិកសភាសម្រាប់ការផ្ដល់មូលនិធិបន្ថែមដើម្បីគ្រប់គ្រងអ៊ុយក្រែនប្រឆាំងការវាយលុករបស់រុស្ស៊ីក៏ឡេតមករឿងរ៉ាវនៅឧបទ្វីបកូរ៉េវិញម្ដងទស្សនិកជនតាមការតាមដានរបស់កូរ៉េខាងត្បូងនិងប្រទេសជប៉ុនបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតថាកូរ៉េខាងជើងបានបាញ់សាក់ល្បងនៅមីស៊ីរយៈចម្ងាយខ្លីរបស់ខ្លួនមួយទៀតហើយនៅថ្ងៃពុធនេះដែលបានធ្លាក់ទៅតំបន់ឆ្នេរសមុទ្រភាគខាងកើតនៃទីក្រុងឈុងយ៉ាងរបស់កូរ៉េខាងជើងការបាញ់នេះគឺបន្ទាប់ពីមួយថ្ងៃបន្ទាប់ពីមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនទៅតែបានបង្ហាញអំពីកន្លែងចម្រាញ់សារធាតុអ៊ុយរ៉ានីយ៉ូមដែលជាការជំរុញការផលិតបន្ថែមនៅអាវុធនុយក្លេអ៊ែររបស់ខ្លួនផងដែរអគ្គសេនាធិការចម្រុះកូរ៉េខាងត្បូងបាននិយាយថាមីស៊ីលទាំងនោះបានបាញ់ចេញពីឆ្នេរកេឈុនភាគខាងជើងនៃរដ្ឋធានីភ្យុងយ៉ាងនៅម៉ោងប្រហែល 6:50 នាទីព្រឹកម៉ោងក្នុងស្រុកក្នុងទិសដៅភាគអេសានកូរ៉េខាងត្បូងបានឲ្យដឹងក្នុងសេចក្តីថ្លែងការណ៍មួយថាយោធារបស់យើងកំពុងរក្សាជំហរត្រៀមខ្លួនពេញលេញខណៈដែលពង្រឹងការឃ្លាំមើលនិងប្រុងប្រយ័ត្នព្រមទាំងត្រៀមខ្លួនសម្រាប់ការបាញ់បង្ហោះបន្ថែមនិងការចែករំលែកព័ត៌មានយ៉ាងជិតស្និទ្ធជាមួយភាគីសហរដ្ឋអាមេរិកនិងប្រទេសជប៉ុនប្រហែល30នាទីក្រោយការជួបដំណឹងពីការបាញ់មីស៊ីលលើកដំបូងឆ្មាំល្បាតឆ្នេរជប៉ុនបាននិយាយថាកូរ៉េខាងជើងបានបាញ់មីស៊ីលប៉ាឡេស្ទិកមួយទៀតដោយបញ្ជាក់ថាមីស៊ីលនោះទំនងជាបានធ្លាក់ចូលសមុទ្រទីបញ្ជាការ Indo-Pacific របស់អាមេរិកបាននិយាយនៅលើបណ្ដាញសង្គម X ថាខ្លួនបានដឹងអំពីការបាញ់បង្ហោះនោះនិងពិគ្រោះយោបល់យ៉ាងជិតស្និទ្ធជាមួយទីក្រុងសេអ៊ូលនិងតូក្យូបណ្ដាក្រឡេកទៅមើលកិច្ចសហប្រតិបត្តិការផ្នែកវិស័យយោធារវាងជប៉ុននិងបារាំងវិញម្ដងកងទ័ពស្វ័យការពារជើងគោករបស់ជប៉ុននិងបារាំងបានចាប់ផ្ដើមសមយុទ្ធលើកដំបូងជាមួយគ្នានៅក្នុងខេត្តមីយ៉ាគីភាគខាងជើងរបស់ប្រទេសជប៉ុនដែលសមយុទ្ធនេះរួមមានទាំងប្រតិបត្តិការនៃការប្រឆាំងទ័ពព្រៃក៏ដូចជាប្រតិបត្តិការសំខាន់មួយចំនួនទៀតប្រព័ន្ធផ្សព្វផ្សាយត្រូវបានអញ្ជើញកាលពីថ្ងៃអង្គារដើម្បីសង្កេតមើលសមយុទ្ធដែលខ្លែងប្រដូចទៅនឹងពិតធ្វើការជួយសង្គ្រោះចំណាប់ខ្មាំងពីក្រុមសកម្មប្រយុទ្ធប្រដាប់អាវុធទីហានមកពីកងកម្លាំងប្រទេសទាំងពីរបានសម្រុកចូលអាគារមួយក្នុងតំបន់ទីក្រុងមេបញ្ជាការកងទ័ពកងពលទី9និងកងកម្លាំងស្វ័យការពារជើងគោករបស់ប្រទេសជប៉ុនលោក Fujioka Fumio បាននិយាយថាលោកជឿជាក់ថាសមយុទ្ធរួមនឹងជួយពង្រឹងទំនុកចិត្តរវាងប្រទេសទាំងពីរនិងរួមចំណែកដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ Indo-Pacific ឧត្តមសេនីយ៍ Valentin Zeller នៃកងពលរដ្ឋពីដៃរបស់កងទ័ពបារាំងបាននិយាយដែរថាប្រទេសបារាំងនិងជប៉ុនកំពុងរួមចំណែកក្នុងការទប់ស្កាត់ភាពតានតឹងដែលកំពុងកើនឡើងនៅក្នុងតំបន់លោកនិយាយថាសមយុទ្ធរួមនេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសការពីជាតិនិងការពីជាតិជប៉ុននិងបារាំងកាលពីឆ្នាំមុនភាគីទាំងពីរបានបញ្ជាក់ពីសារៈសំខាន់នៃសន្តិភាពនិងស្ថិរភាពនៅច្រកសមុទ្រតៃវ៉ាន់ហើយបានព្រមព្រៀងធ្វើឲ្យប្រសើរនៅកិច្ចសហប្រតិបត្តិការលើវិស័យការពីជាតិចំណាយភាពតានតឹងរវាងកោះតៃវ៉ាន់រួមជាមួយនឹងប្រទេសចិនគឺនៅតែមិនទាន់ធូរស្បើយនៅឡើយនោះទេក្រោយមានការឃើញសកម្មភាពថ្មីៗបន្ថែមទៀតដែលជាការដាក់សម្ពាធទៅលើកោះតៃវ៉ាន់ពីសំណាក់ប្រទេសចិនកោះតៃវ៉ាន់បានបញ្ជាក់ថាខ្លួនបានប្រទះឃើញនៅនាវាផ្ទុកយន្តហោះជាច្រើនគ្រឿងដែលបានធ្វើដំណើរឆ្លងកាត់តំបន់ឆ្នេរសមុទ្រភាគខាងកើតរបស់ខ្លួន
អញ្ញាធរការពីជាតិកោះតៃវ៉ាន់បាននិយាយថាខ្លួនបានប្រទះឃើញក្រុមនាវាផ្ទុកយន្តហោះរបស់ចិនកំពុងធ្វើដំណើរឆ្លងកាត់ដែនទឹកនៃឆ្នេរសមុទ្រភាគខាងកើតរបស់ខ្លួនក្នុងទិសដៅទៅកាន់កោះយូណាហ្គូនិននៃភាគខាងត្បូងរបស់ប្រទេសជប៉ុនប្រទេសចិនបានចាត់ទុកកោះតៃវ៉ាន់ថាជាដែនដីរបស់ខ្លួននិងកំពុងធ្វើសមយុទ្ធជាទៀងទាត់នៅពេលបច្ចុប្បន្ននេះបើទោះបីជាមានការជំទាស់យ៉ាងខ្លាំងពីទីក្រុងតៃប៉េក៏ដោយអាជ្ញាធរតៃវ៉ាន់និយាយថាក្រុមនាវាចិនដែលដឹកនាំដោយនាវាផ្ទុកយន្តហោះឡាវនីងត្រូវគេប្រទះឃើញនៅព្រឹកព្រលឹមថ្ងៃពុធនេះកំពុងធ្វើដំណើរឆ្លងកាត់ដែនទឹកឈ្មោះទៅភាគអេសាននៃកោះតៃវ៉ាន់អាជ្ញាធរបានបញ្ចេញសេចក្តីថ្លែងការណ៍មួយថាក្រុមនោះបានធ្វើដំណើរទៅកាន់ភាគអាគ្នេយ៍នៃកោះយូណាហ្គូនីរបស់ជប៉ុនតៃវ៉ាន់បានតាមដាននាវាទាំងនោះហើយបានបញ្ជូនកម្លាំងរបស់ខ្លួនទៅត្រួតពិនិត្យចំណែកក្រសួងការបរទេសចិនគឺមិនបានធ្វើអត្ថាធិប្បាយនៅឡើយទេជុំវិញបញ្ហានេះគួរឲ្យដឹងថាកោះយូណាហ្គូនីស្ថិតនៅចម្ងាយជាង100គីឡូម៉ែត្រនៅភាគខាងកើតនៃកោះតៃវ៉ាន់ហើយអាចមើលឃើញយ៉ាងច្បាស់ពីកោះនេះនាវាឡើយនេះគឺជានាវាផ្ទុកយន្តហោះចំណាស់ជាងគេក្នុងចំណោមនាវាផ្ទុកយន្តហោះទាំង3គ្រឿងរបស់ប្រទេសចិនចំណែកយោធាចិនក៏បានបញ្ជាក់អំពីការតាមដានផងដែររវាងសកម្មភាពនិងសហការកិច្ចសហការគ្នារវាងសហរដ្ឋអាមេរិកនិងកោះតៃវ៉ាន់ដែលកំពុងតែមានការកើនឡើងផងដែរនៅក្នុងរយៈពេលចុងក្រោយនេះយោធាចិនបាននិយាយថាខ្លួនបានតាមដាននៅយន្តហោះចម្បាំងអជាស័យគឺយន្តហោះយោធាអាមេរិកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ដល់រសើបកាលពីថ្ងៃអង្គារសប្តាហ៍នេះយោងសេចក្តីថ្លែងការណ៍របស់ទីបញ្ជាការភូមិភាគខាងកើតនៃកងទ័ពរំដោះប្រជាជនចិនបានឲ្យដឹងថាយន្តហោះល្បាតនឹងឆ្លប់យកការ P8A Poseidon របស់សហរដ្ឋអាមេរិកប្រភេទនេះមានសមត្ថភាពធ្វើសង្គ្រាមប្រឆាំងនាវាមួយទឹករយៈចម្ងាយឆ្ងាយលោកលីស៊ីវរៈសនីឯជន់ខ្ពស់និងជាអ្នកណែនាំពាក្យនៃទីបញ្ជាការដ្ឋាននេះបាននិយាយថាកងកម្លាំងយោធាចិនបានរៀបចំយន្តហោះចម្បាំងដើម្បីតាមដាននិងឃ្លាំមើលការហោះហើររបស់យន្តហោះអាមេរិកហើយបានដោះស្រាយតាមច្បាប់លោកបន្ថែមថាកងទ័ពបញ្ជាការដ្ឋាននិងរដ្ឋាការប្រុងប្រយ័ត្នខ្ពស់ជានិច្ចនិងការពារយ៉ាងដាច់អហង្ការនៅអធិបតេយ្យភាពនិងសន្តិសុខជាតិព្រមទាំងសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ការពិធីសុខប្រទេសអាល្លឺម៉ង់បានបើកនាវាចម្បាំងពីរគ្រឿងផងដែរឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់នៅក្នុងការឆ្លងកាត់លើកដំបូងរបស់ខ្លួនក្នុងដែនទឹកដែលមានចំនួនក្នុងរយៈពេលជាង2ទសវត្សរ៍មកនេះគួររំលឹកដែរថាកាលពីឆ្នាំ2001យន្តហោះស៊ើបការរបស់សហរដ្ឋអាមេរិកនិងយន្តហោះចម្បាំងរបស់កងទ័ពជើងទឹកចិនបានបុកគ្នានៅកណ្តាលអាកាសនៅជិតខេត្តកោះហៃណានរបស់ប្រទេសចិនបណ្តាលឲ្យអ្នកបើកយន្តហោះចិនបានស្លាប់សហរដ្ឋអាមេរិកនិយាយថាយន្តហោះរបស់ខ្លួនគឺស្ថិតនៅក្នុងដែនអាកាសអន្តរជាតិហើយឧបទ្វេហេតុនេះកើតឡើងដោយសារការហោះហើរខ្វះការប្រុងប្រយ័ត្នរបស់ភាគីចិន